ជញ្ជនបានជីកលើផ្លែលុបលឿនថត់បង្ហោះអួតគេលើបណ្ដាញសង្គម TikTok ជន់កុងទ័រ180កបកបស្រាប់តែវ៉ើស្ទើរតែនឹកស្មាណមិនដាល់ខ្ទិចមួយកំណាត់ខាងមុខបងប្អូនជាទីគ្រប់រອບអានេះហ ਾਇ គឺជាការបើកបោបែបទ្វីប្រហាការបើកបោបែបបង្អួតអ្នកដឹកតីដើម្បីឲ្យអ្នកដឹកតីថាខ្លួនឯងជាអ្នកខ្លាំងនិងជាពិសាររົດយន្តឯងខ្លាំងស្របពេលដែលរឿងនេះជួបរឿងចៃដននឹកស្មាណមិនដាល់ គឺខ្ទិចទាំងទ្រពសម្បត្តិខ្លួនឯងទាំងទ្រពសម្បត្តិវត្តនិងទ្រពសម្បត្តិអ្នកនតីការបើកបေါ်គួរតែប្រុងប្រយ័ត្ននិងគួរតែកុំបើកបေါ်ដើម្បីជៀសការបង្អួតការបើកបေါ်ដោយការប្រុងប្រយ័ត្នគឺជាការបើកបေါ်ដោយការទទួលហត់ត្រឹកភួរវិប្រួរថាអ្នកនៅក្នុងគ្រួសារអ្នកនិងជីវិតអ្នកគឺជារឿងសំខាន់បំផុតដូចចំណព័ត៌មាននេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀត ពពក pon ជាមួយនឹងផ្លៅល្បឿនលឿនក្រោយពេលដែលបាក់ឲ្យដំណើរការឲ្យប្រព្រឹត្តនៅក្នុងមួយខ្សែពេញនោះផ្លៅមួយនេះក៏កំពុងតែជារឿងមួយដ៏សំខាន់ដែលមើលឃើញថាបុរដ្ឋបានធ្វើដំណើរនៅលើផ្លៅនេះយ៉ាងមមាញឹកតែម្ដងហើយមកពីគ្រប់ទិសទីដែលអ្នកចង់ទៅខែប្រេសិញ្ញានោះ ផ្លូវល្បឿនលឿនត្រូវបានកំណត់ឲ្យបើកបរនៅក្នុងល្បឿនចាប់ពី60គីឡូម៉ែត្រក្នុង1ម៉ោងនិងរហូតដល់120គីឡូម៉ែត្រក្នុង1ម៉ោងសម្រាប់រថយន្តទុនតូចដែលជាល្បឿនចាក់ដុកជាល្បឿនលឿនបំផុតប៉ុណ្ណេះតែទូបីជាយ៉ាងណាអ្នកបើកបរប្រហើនមួយចំនួនសូមបាយតែបើកបរឲ្យមើលនៅក្នុងល្បឿន170 180បងហោះដាក់ TikTok ឲ្យមើលទៀតដោយគិតថា សវតិភពអាចនឹងគ្រោះថ្នាក់ដល់ខ្លួនឯងនិងអ្នកដទៃគឺមិនខ្វល់សោះចេះស្ដែងដោយតែករណីរថយន្តមួយគ្រឿងនេះដោយបានដឹងថាបើកនៅក្នុងរបឿនគម្រិតថ្នាក់ណានោះទីបានប្រលាស់នឹងបង្កកាន់អែបសងខាងផ្លូវបណ្ដាលឲ្យផ្នែកខាងមុខនៃរថយន្តខ្ទេចទាំងស្រុងនិងរៀបបាយពេញផ្លូវល្បឿនលឿនតែម្ដងខណៈដែលរបងការពីផ្លូវក៏ត្រូវបានបាក់ខ្ទេចចាញ់មកដែរ តែចាត់ទុកថាជាសំនឹងហើយពើប្រលឹងដែលពុំមាននរណាម្នាក់រູ້របូសនឹងរហូតដល់ថ្នាក់បាត់បង់ជីវិតជាដាម។បាទយើងទៅតាមក ਨੇ នៃ Facebook មួយដែលមានឈ្មោះថាទីទីបានបង្ហោះវីដេអូដល់គួរអត់ញាក់ផ្អើលនឹងផ្ជាប់សារគួរឲ្យហួសចិត្តបែបនេះថាយូយូបងប្អូនជីះលបឿនលឿនម្ដងសបាយរីរាយជាង180និង190រឹក150អីចឹងទៅសាយសបាយបង្ហោះ TikTok ច្បាស់ណាស់ បងប្អូនបើកនៅក្នុងផ្លូវលបឿនលឿនតែនៅពេលដែលអក្សរតែបន្តិចបញ្ហាមួយនៅទីមុខគឺជន់ហ្វ្រាំងមិនតាន់ទើបយើងដឹងថាពិបាកគ្រប់គ្រងប៉ុណ្ណាពេលដែលនៅក្នុងលបឿនលឿនពី100កំសបាយភ្លេកធ្លួនឲ្យសោះនៅលើផ្លូវលបឿនលឿនណាបងប្អូនក្រោយពេលដែលបានឃើញហោះចិត្តខាងពេកមកឲ្យជន់មួយចំនួនបានចំអកនិងដាក់ឲ្យបែបបែបនេះថាឡានសុតតែមួយតឹក បើកអត់ក្តផ្លៅលបឿនលឿនសបាយជន់ណាស់ឥឡូវនេះជន់មែនខ្ទេចហ្មងពួកឆ្លើយបើកมันក្តនិងมันស្គាល់អវ័យខអវ័យត្រូវគឺពិបាកនៅក្នុងការណែនាំដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like